ឲ្យសំដីហួសដែនវីរៈកងទ័ពកំពុងឈរពីទឹកដីកុំយកពាក្យគ្មានការទទួលខុសត្រូវមកជន់លើកតិសអ្នកលះបង់ Yeah. Whoa. Yeah. វីរៈកងទ័ពខំការពារទឹកដីចូលនៅមុខគ្រោះថ្នាក់មិនគិតពីជីវិតខ្លួនចូលព្រៃឈរយាមទាំងថ្ងៃទាំងយប់ដើម្បីឲ្យប្រជាជនរស់នៅដោយសុខសាន្តតែមានមនុស្សខ្លះចេញមកនិយាយសំដីហួសហេតុមិនដឹងអ្វីក៏ហ៊ានថាឮហើយខ្ញុំក្តៅដល់ស្លឹកត្រចៀកប្រពៀខ្លះប៉ះដល់គិតសារអ្នកលះបង់លុយអាចធ្វើឲ្យមនុស្សវងវែងតែកុំឲ្យលុយធ្វើភ្លេចតែទឹកការភ្លេចហើយឬនៅថ្ងៃដែលមានគ្រោះថ្នាក់អ្នកណាឈរមុខគេដើម្បីការពារដីខ្មែរមកប្រលះមួយកុំចេះតែហ៊ានសំដីមានទេមុនកុំបោះចោលតាមមាត់មកប្រលះមួយប្រលះដោយហេតុផលកុំជេរប្រមាថអ្នកដែលកំពុងការពារជាហ៊ានស្រសាច់ស្រស់គេហ៊ានលះបង់មិនខ្លាចគ្រាប់មិនខ្លាចគ្រោះថ្នាក់បើមិនណាជួយក៏សង្គមបានថែមភ្លើងគោរពអ្នកការពារទឹកដីគឺគោរពខ្លួនឯងគឺជាអ្នកលក់តែសំដីដូចអ្នកជក់និយាយមិនគិតថាអ្នកណាឈឺចិត្តបៀកប់កប់មាត់មិនខ្វល់សីធေါ်ពាក្យមួយម៉ាត់អាចបង្ករឿងធំបានកុំជេរដល់ម៉ែកុំជេរដល់ឪកុំបនឲ្យអ្នកដទៃជួបគ្រោះថ្នាក់មនុស្សមានសីធម៌ត្រូវចេះទូរកគ្នាខុសគ្នាបានតែកុំបាត់បង់មនុស្សធម៌ Yo, stop, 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 stop ឲ្យច្បាស់មិនមែនមកករាប់រឿងខ្ញុំមករំលឹកកុំឲ្យពាក្យខ្លាយជាភ្លើងអ្នកមិនសឹកនិយាយតែត្រូវមានការទទួលខុសត្រូវកុំយកសំដីខ្វក់មកធ្វើជាអំណាចកងតបចូលមុខយើងឈរខាងក្រៅជាហ៊ានប្រឈមគ្រោះថ្នាក់ដើម្បីឲ្យយើងរស់នៅដូចនេះកុំបងអត់កុំមើលងាយកុំជេរការគោរពអ្នកលះបង់មិនមែនជារឿងដែលគួរមករងលោបើខុសក៏និយាយដោយហេតុផលបើមិនយល់ក៏សួរឲ្យច្បាស់កុំប្រើពាក្យសពដើម្បីឈ្នះការឆ្លោះព្រោះសំដីមួយម៉ាត់អាចកសលស្នាមយូមកប្រលះមួយសុំចាំកតិសនៈលះបង់មិនមែនរបស់លេងមកប្រលះមួយខ្ញុំតែដោយសីធោកុំមកកំហិនធ្វើយើងខ្លាចជំនួសដូចគ្នារាប់កងទ័ពក្នុងការពារទឹកដីប្រជាជនខ្មែរគួរចេះគោរពនិងអរគុណមិនថាមានលុយឬគ្មានលុយក៏ដោយកុំភ្លេចអ្នកដែលហ៊ានលះបង់ដើម្បីដីខ្មែរសំដីអាចមុតចេញកម្មវិតដូច្នេះមុននឹងនិយាយ